អ្នកដែលក៏ចិត្តញ៉ាំសុតជាប្រចាំថ្ងៃមានដឹងថាតើយើងគួរតែញ៉ាំសុតនៅក្នុងបរិមាណណានិងនៅក្នុងអំឡុងពេលណាទៅទទួលបាននូវសារជាតិចិញ្ចឹមដ៏សម្បូរបែបដើម្បីបំពេញទៅដល់សារពាង្គកាយតាមផ្នែកហើយមួយវិញទៀតតើយើងគួរតែញ៉ាំសុតនៅក្នុងទម្រង់បែបណាទៅវាសម្បូរទៅដល់សារជាតិចិញ្ចឹមដើម្បីបំពេញទៅឲ្យកោសិការាងកាយបាននិយាយតែសុទ្ធមួយម៉ាត់ណាបងប្អូនប្រកាសជានឹកឃើញទៅដល់សារជាតិចិញ្ចឹមដ៏សម្បូរបែបមែនទែនដោយនៅក្នុងសុទ្ធត្រឹមតែមួយគ្រាប់ទេវាផ្ទុកទៅដោយសារជាតិវីតាមីន A វីតាមីន E វីតាមីន B12 Folate ហើយថែមទាំងសម្បូរទៅដោយសារជាតិ Lutein ដែលមានប្រយោជន៍ខ្ពស់ជំនួយទៅដល់សុខភាពភ្នែកប្រព័ន្ធរំលាយអាហារក៏ដូចជាពង្រឹងទៅដល់កោសិកាឈាមរត់ទប់ស្កាត់នឹងការកើនឡើងនូវកម្រិត Cholesterol អាក្រក់នៅខាងក្នុងខ្លួនផងដែរក៏ប៉ុន្តែផ្សារភ្ជាប់ជាមួយនឹងអត្ថប្រយោជន៍ទាំងអស់នឹងផងដែរបងប្អូនមួយចំនួនធំគាត់នៅតែអត់ទាន់ដឹងច្បាស់ទេថាយើងគួរតែញ៉ាំសុតនៅក្នុងបរិមាណណានិងនៅក្នុងអំឡុងពេលណាហើយញ៉ាំនៅក្នុងទម្រង់បែបណាទៅវាទទួលបានសារជាតិចិញ្ចឹមដ៏សម្បូរបែបដើម្បីបំពេញឲ្យកោសិការាងកាយដូច្នេះនៅក្នុងវីដេអូមួយនេះនឹងលើកឡើងទាក់ទងជាមួយនឹងចំណុចទាំងអស់ហ្នឹងដើម្បីស្រាយលើចំណោះបងប្អូនក៏ដូចជាបំពេញចំណេះដឹងបន្ថែមជូនទៅកាន់បងប្អូនទាក់ទងជាមួយនឹងប្រធានបទក្នុងការញ៉ាំសុតជាប្រចាំនឹងផងដែរសម្រាប់សុតពេលវេលាដែលល្អបំផុតនៅក្នុងការញ៉ាំវាជាប្រចាំថ្ងៃភាគច្រើនគឺគេណែនាំឲ្យញ៉ាំនៅក្នុងអំឡុងពេលព្រឹកញ៉ាំធ្វើជារបបអាហារពេលព្រឹកក៏បានឬក៏ញ៉ាំបន្ទាប់ពីអាហារពេលព្រឹកដើម្បីបំពេញភាពឆ្អែតបន្តទៀតក៏បានផងដែរហើយការញ៉ាំនៅក្នុងអំឡុងពេលនេះរាងកាយរបស់យើងនឹងស្រូបបាននូវសារជាតិចិញ្ចឹមល្អល្អខ្លាំងមែនទែនចេញពីសុទ្ធដែលយើងញ៉ាំចូលទៅនៅក្នុងអំឡុងពេលព្រឹកហ្នឹងទៅបំពេញក៏ដូចជាបំពេញឲ្យកោសិការាងកាយតាមផ្នែកចំណែកឯបរិមាណដែលគួរតែញ៉ាំក្នុងមួយថ្ងៃវិញក៏ត្រូវបានគេលើកឡើងឲ្យដឹងបន្ថែមដែរថាគួរណាស់តែញ៉ាំត្រឹមតែបរិមាណ2គ្រាប់បានហើយក្នុងមួយថ្ងៃដោយ2គ្រាប់នេះវាផ្ដល់នូវសារជាតិចិញ្ចឹមសម្បូរបែបទៅហើយនៅក្នុងការបំពេញឲ្យកោសិការាងកាយរបស់អ្នកទទួលទានមួយវិញទៀតប្រសិនណាបើយើងនិយាយអំពីទម្រង់នៅក្នុងការញ៉ាំសុទ្ធដែលសម្បូរទៅដោយសារជាតិចិញ្ចឹមវិញភាគច្រើនគឺគេណែនាំឲ្យញ៉ាំជាប្រភេទសុទ្ធស្ងោរដោយប្រភេទសុទ្ធស្ងោរនេះគឺវាមិនមានការបន្ថែមជាមួយនឹងគ្រឿងទេសដែលវាអាចនឹងប៉ះពាល់ទៅដល់សុខភាពរាងកាយរបស់អ្នកទទួលទាននោះទេក៏ប៉ុន្តែបើសិនជាបងប្អូនមួយចំនួនទៀតក៏ចូលចិត្តញ៉ាំបាយជាប្រភេទជៀនជាប្រភេទចំហុយក៏អាចញ៉ាំបានដែរគ្រាន់តែការញ៉ាំនៅក្នុងទម្រង់បែបនោះវាអាចនឹងបាត់បង់នូវសារជាតិចិញ្ចឹមមួយចំនួនហើយក៏វាអាចនឹងមានកម្រិតកាឡូរីច្រើនជាជាងទៅនឹងប្រភេទសុទ្ធស្ងោរផងដែរដូច្នេះនេះគឺជាចំណុចសំខាន់នៅក្នុងវីដេអូមួយនេះឆ្លើយតបទៅនឹងសំណួរនៅខាងដើមវីដេអូដើម្បីឲ្យបងប្អូនអស់ចម្ងល់បន្ថែម